រដ្ឋាភិបាលលោកហ៊ុនសែនតាមរយៈឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងការពារជាតិលោកទៀបបាញ់នៅថ្ងៃនេះបានសម្រេចចេញប្រកាសមួយដោយលុបឈ្មោះលោកផៃវណ្ណៈចេញពីក្របខ័ណ្ឌនៃកងយុទ្ធពលខេមរភូមិន្ទចាប់ពីពេលនេះតទៅសេចក្តីប្រកាសរបស់រដ្ឋមន្ត្រីក្រសួងការពារជាតិនៅថ្ងៃនេះបានសម្រេចលុបឈ្មោះលោកផៃវណ្ណៈដែលមានតួនាទីក្នុងក្របខ័ណ្ឌកងយុទ្ធពលខេមរភូមិន្ទជាវរៈសេនីយ៍តោឬជាមន្ត្រីស័ក4កន្លះចេញពីក្របខ័ណ្ឌយោធាតែម្ដងសេចក្តីប្រកាសនេះបញ្ជាក់ថាការសម្រេចនេះដោយមន្ត្រីយោធារូបនោះធ្វើខុសនឹងច្បាប់លក្ខន្តិកៈនិងបទវិន័យទូទៅចំពោះយោធិននៃកងយុទ្ធពលខេមរភូមិន្ទលោកផៃវណ្ណៈជាអតីតមន្ត្រីនគរបាលស័ក4កន្លះនៅក្រសួងមហាផ្ទៃប៉ុន្តែត្រូវបានបដូរតួនាទីទៅក្រសួងការពារជាតិវិញលោកក៏ជាមន្ត្រីគណៈបកប្រជាជនកម្ពុជានិងជាមន្ត្រីនគរបាលមួយរូបដែលធ្លាប់បានបង្ហោះរូបភាពកំភ្លើងអមដោយគ្រាប់ចំនួន7គ្រាប់ថានឹងបាញ់សម្លាប់ប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាកាលពីឆ្នាំ2013ប៉ុន្តែមន្ត្រីយោធារូបនេះមិនត្រូវបានចាប់ខ្លួនឬយកមកផ្ដន្ទាទោសពាក់ព័ន្ធនឹងករណីគំរាមសម្លាប់មេបកប្រឆាំងនៅពេលនោះឡើយកាលពីថ្ងៃទី17ខែមិថុនាឆ្នាំ2019លោកផៃវណ្ណៈត្រូវបានសាលាដំបងរាជធានីភ្នំពេញសម្រាប់ផ្ដន្ទាទោសដាក់ពន្ធនាគាររយៈពេល1ឆ្នាំប៉ុន្តែអនុវត្តទោសបានតែ2ខែ15ថ្ងៃប៉ុណ្ណោះទោសក្រៅពីនោះព្យួរនៅបង្គាប់ឲ្យសងជំងឺចិត្តតាមការទាមទាររបស់អង្គភាពព័ត៌មាន Fresh News ចំនួន100លានរៀលនិងពិន័យប្រាក់ចោទរដ្ឋចំនួន6លានរៀលពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាជ្ញានិងបរិហាគេជាសាធារណៈដែលប្រព្រឹត្តនៅលើទំព័រ Facebook ឈ្មោះ Phai Vanax News កាលពីថ្ងៃទី29ខែមិនិលក្នុងពាក្យបណ្ដឹងរបស់មេធាវីលោកហ៊ុនសែនគឺលោកគីតិចបានប្តឹងឈ្មោះ Phai Vanax ដែលបានសរសេរនៅលើទំព័រ Facebook របស់ខ្លួនដោយមានគោលបំណងបរិហាគេជាសាធារណៈទៅលើលោកហ៊ុនសែននិងញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាជ្ញាប្រពន្ធដដែលអះអាងថាសំណេររបស់លោកផៃវណ្ណៈពិតជាមានផែនការច្បាស់លាស់និងចេតនាទុច្ចរិតដោយបានធ្វើការប្រៀបធៀបក្នុងគោលបំណងចោទប្រកាន់និងទម្លាក់កំហុសទៅលើលោកហ៊ុនសែនថាជាឃាតករសម្រាប់លោកបណ្ឌិតកែមលីពាក្យបណ្ដឹងរបស់លោកគីតិចបានទាមទារឲ្យតុលាការធ្វើការពិនិត្យនិងចោទប្រកាន់និងផ្ដន្ទាទោសឲ្យបានធ្ងន់ធ្ងរទៅលើឈ្មោះផៃវណ្ណៈតាមផ្លូវច្បាប់ដើម្បីទប់ស្កាត់ការប្រព្រឹត្តអំពើល្មើសបន្តទៀតដែលនាំឲ្យមានភាពវឹកវរដល់សន្តិសុខសង្គមកាលពីថ្ងៃទី29ខែមិនិលទំព័រ Facebook ឈ្មោះ Phai Vanax News បានសរសេរដោយភ្ជាប់រូបថតពីសัญลักษณ์ដោយប្រៀបធៀបសកម្មភាពរបស់លោក Phai Vanax ជាចាងវាងការផ្សាយនិងជានិពន្ធនយោបាយនៃទំព័រ Facebook Phai Vanax News តំណាងឲ្យម្ចាស់រថយន្តដែលបើកបុកនិស្សិតស្រីម្នាក់យកថវិកា5000ដុល្លារទៅជួលបុណ្យដល់ក្រុមគ្រួសារសពនិស្សិតឈ្មោះដុំរីដាប៉ុន្តែត្រូវបានលោកទេសរដ្ឋមន្ត្រីពេជ្រស្រស់ប្តឹងទៅអង្គភាពប្រឆាំងអំពើពុករលួយចំណែកសកម្មភាពរបស់លោកលឹមជីវថាអគ្គនាយកអង្គភាព Fresh News តំណាងឲ្យឋានៈដឹកនាំយកថវិកាចំនួន 50,000 ដុល្លារទៅចូលបុណ្យដល់សពក្រុមគ្រួសារសពលោកបណ្ឌិតកែមលីដើម្បីធ្វើចែកដីប៉ុន្តែលោកទេសរដ្ឋមន្ត្រីពេជ្រស្រស់មិនបានប្តឹងទៅអង្គភាពប្រឆាំងអំពើពុករលួយទេទំព័រ Facebook ដដែលក៏បានចោទជាសំណួរថាតើខុសគ្នាយ៉ាងដូចម្តេចខ្លះទៅបើកាន់លុយជាតំណាងទៅចូលបុណ្យដូចគ្នានោះលោកផៃវណ្ណៈត្រូវបានតុលាការដោះលែងឲ្យមានសេរីភាពឡើងវិញនៅថ្ងៃទី18ខែមិថុនាបន្ទាប់ពីលោកធ្វើលិខិតសុំទោសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប៉ុន្តែអ្នកវិភាគខ្លះលើកឡើងថាករណីលោកផៃវណ្ណៈជាប់ទោសនោះគ្រាន់តែជាឆាកល្ខោនសម្ដែងដើម្បីបង្វែងស្ថានភាពតែប៉ុណ្ណោះ